ាស់ទស្សនិកជនជាទីមេត្រីនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះចិននិងប្រទេសដែនកោះសូឡូមុនបានប្រកាសអំពីកិច្ចព្រមព្រៀងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៅស្របពេលដែលប្រទេសទាំងពីរក៏កំពុងតែព្យាយាមពង្រឹងនៅទំនាក់ទំនងរបស់ខ្លួនឲ្យកាន់តែរឹងមាំថែមទៀតនៅក្រៅពេលដែលប្រទេសដែនកោះសូឡូមុនមួយនេះបានផ្ដាច់ទំនាក់ទំនងជាមួយនឹងដែនកោះតៃវ៉ាន់កាលពី4ឆ្នាំមុននេះបាទតាមការជិះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ដែលបានជិះផ្សាយនៅថ្ងៃទី10ខែកក្កដាឆ្នាំ2023ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកចិននាថ្ងៃច័ន្ទសប្តាហ៍នេះបានរាយការណ៍ថាចិននិងប្រទេសដែនកោះសូឡូមុននៃតំបន់ប៉ាស៊ីហ្វិកបានប្រកាសពីភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយស្របពេលដែលប្រទេសទាំងពីរកំពុងបន្តពង្រឹងទំនាក់ទំនងឲ្យកាន់តែរឹងមាំបន្ទាប់ពីសូឡូមុនបានផ្តាច់ទំនាក់ទំនងជាមួយកោះតៃវ៉ាន់ដើម្បីងាកមករកចិនកាលពី4ឆ្នាំមុននេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី10ខែកក្កដាឆ្នាំ2023ប្រព័ន្ធផ្សព្វផ្សាយចិន CCTV បានរាយការណ៍ថាប្រធានាធិបតីចិនលោកស៊ីជីនពីងនិងនាយករដ្ឋមន្ត្រីសូឡូមុនលោកម៉ាណាសេសូហ្គាវ៉ារ៉េបានប្រកាសពីការព្រមព្រៀងគ្នាចំពោះភាពជាដៃគូខាងលើនៅឯវិមានប្រជាជនចិនក្នុងទីក្រុងប៉េកាំងបាទតាម CCTV លោកស៊ីបានលើកឡើងកំឡុងជំនួបជាមួយលោកសូហ្គាវ៉ារ៉េយ៉ាងដូចនេះថាចិននិងបណ្ដាប្រទេសដែនកោះនៃតំបន់ប៉ាស៊ីហ្វិកគឺសតើជាប្រទេសកំពុងអភិវឌ្ឍហើយគួរតែពង្រឹងការជួយយកអាសាគ្នាទៅវិញទៅមកនៅក្រោមក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការត្បូងត្បូងក៏មានចាត់ថាលោកសូហ្គាវ៉ារ៉េបានធ្វើដំណើរមកដល់ប្រទេសចិនកាលពីថ្ងៃអាទិត្យកន្លងទៅនេះដើម្បីបំពេញទស្សនកិច្ចជាលើកដំបូងកិច្ចចាប់តាំងពីទីក្រុងប៉េកាំងនិងទីក្រុងហូនីយ៉ារ៉េបានចុះកិច្ចប្រំពៃសន្តិសុខជាមួយគ្នាកាលពីឆ្នាំមុនដែលជាហេតុនាំឲ្យកើតមានក្តីបារម្ភពីសំណាក់សហរដ្ឋអាមេរិកហើយនិងសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងតំបន់រួមមានទាំងអូស្ត្រាលីផងដែរ